ចំណែកឯសម្តេចប៉ាប Francis នៃវិមានវ៉ាទីកង់ឯនោះវិញបានអំពាវនាវឲ្យមានសន្តិភាពនៅក្នុងប្រទេសសេរីនៅពេលនេះសម្តេចប៉ាប Francis បានទទូចឲ្យសហគមន៍អន្តរជាតិចូលរួមនៅថ្ងៃតមពិសេសមួយហើយនឹងធ្វើការបួងសួងឲ្យមានសន្តិភាពនៅក្នុងប្រទេសសេរីដែលនឹងប្រព្រឹត្តទៅនៅថ្ងៃសៅរ៍ទី7ខែកញ្ញាខាងមុខនេះសម្តេចប៉ាបានមានបន្ទូលនៅចំពោះមុខមនុស្សប្រមាណជា100,000នាក់នៅឯពិធីជប់ជុំគ្នាជាលើកដំបូងចាប់តាំងពីមានការឈប់សម្រាកនៅរដូវក្តៅនោះសម្តេចប៉ាបានមានបន្ទូលថានៅថ្ងៃសៅរ៍ខាងមុខនេះយើងនឹងចូលរួមឲ្យមានថ្ងៃដំណំពិសេសមួយហើយនឹងធ្វើការបន់ស្រន់ឲ្យមានសុវត្ថិភាពនិងសន្តិភាពនៅក្នុងប្រទេសសេរីនៅតំបន់មជ្ឈបពានិងទូទាំងពិភពលោកសម្តេចប៉ាបានមានបន្ទូលទៀតថាសន្តិភាពគឺស្ថិតនៅក្នុងចិត្តរបស់យើងព្រោះសន្តិភាពវាកើតចេញពីចិត្តរបស់យើងបន្ទូលរបស់សម្តេចប៉ាបនេះបានធ្វើឲ្យមនុស្សសម្ដែងការសប្បាយរីករាយនិងទះដៃអបអរសាទរផងដែរ